បាទសួស្តីបងប្អូនអរគ្នាដែលជា YouTuber ទាំងអស់ថ្ងៃនេះខ្ញុំសូមបង្ហាញអំពីការអាប់ដេតថ្មីទាក់ទងជាមួយនឹង YouTube Creator ហើយក៏ទាក់ទងជាមួយនឹងpaperless document ដែលនឹងចាប់ដើមពីថ្ងៃទី31ខែ12យើងនឹងឯង2021ហ្នឹងអញ្ចឹងដល់ពេលបងប្អូនបានទទួល mail បែបនេះដាក់ YouTube Creator អញ្ចឹងបងប្អូនចុចលើវាមកបងប្អូននឹងឃើញអញ្ចឹងណានេះគឺជាការណែនាំរបស់វាវាដាក់ថា ID ហើយវាដាក់ថា sign up for your paperless tax document and AdSense by December នេះ31នេះហើយ access your tax document online and health sale through in just a couple minutes មានន័យថាវាឲ្យយើងបំពេញអាតាក់ហ្នឹងpaperless ហ្នឹងចំណាយពេលមិនច្រើនទេតែ2 3នាទីទៅគឺហើយហើយការណែនាំរបស់យើងដើម្បីអាចបំពេញអត្តហ្នឹងបានគឺយើងបំពេញទៅលើ Google AdSense ទី1វាឲ្យយើងចូលទៅកាន់ Google AdSense account របស់យើងដែល connect ជាមួយនឹង YouTube ហ្នឹងដែលយើងបើកលុយបើកអីមួយ YouTube ហ្នឹងហើយវាដាក់ថា what do I need to do តើយើងត្រូវតែធ្វើអីខ្លះឲ្យយើង sign up សម្រាប់ paperless US withholding tax document follow the step below មានន័យថាឲ្យយើងអនុវត្តទៅតាមការណែនាំដូចខាងក្រោមនេះទី1ឲ្យយើង sign in ចូលទៅក្នុង account Google AdSense ទី2ឲ្យយើងចុចទៅលើពាក្យថា payment ទី3ឲ្យយើង click ទៅលើ manage setting ទី4ឲ្យយើងអូសវាទៅរកពាក្យថា payment profile បន្ទាប់មកឲ្យយើងចុច edit ហើយបន្ទាប់ទៅឲ្យយើងចុចទៅដាក់ថា United States Tax Info ចំណុចទី5គឺចុចទៅលើ manage tax information ចំណុចទី6ឲ្យ click manage delivery preference ទី7គឺ select go paperless and click update delivery paperless to save តែប៉ុណ្្នឹងទេតែ7ចំណុចហ្នឹងទេណាបងប្អូនណាហើយខាងក្រោមនេះគឺជាការណែនាំបន្ថែមបងប្អូនអាចអានទៅចុចមើលឲ្យបានច្រើនអញ្ចឹងណាឥឡូវខ្ញុំណែនាំប៉ុណ្ណឹងឥឡូវយើងចូលទៅអនុវត្តទាំងអស់គ្នាតែយើងគួរធ្វើយ៉ាងម៉េចឥឡូវយើងចូលទៅកាន់ AdSense អញ្ចឹងណាហើយខ្ញុំសូមណែនាំបងប្អូនជាមួយនឹង AdSense មួយនេះអញ្ចឹងណាដំបូងយើងចូលមកកាន់ AdSense នេះមក account Google AdSense របស់យើងហ្នឹងយើងមាន AdSense ហើយបងប្អូនចុចទៅលើពាក្យថានេះបងប្អូនចូលលើ home លើ AdSense នេះមកចុចទៅពាក្យ home មកហើយយើងចុចលើពាក្យនេះឃើញទេ payment នេះចុចលើ payment មកយើងនឹងចូលដល់ payment info នេះហើយអញ្ចឹងយើងចុចទៅ payment info ហើយបងប្អូនទាញរកពាក្យថា manage setting នេះអាក្រោមនេះចុចពាក្យ manage setting មកតមកយើងរកពាក្យថា United States Tax Info អញ្ចឹងយើងចុចពាក្យនេះមកពេលយើងចុចលើនេះហើយចុចទៅនេះយើងឃើញអានេះ manage tax info អញ្ចឹងយើងចុចលើវាមកអូខេពេលយើងចុចលើវាម្ដងកន្លែងនេះហើយយើងនឹងឃើញព័ត៌មានតាក់ដែលយើងធ្លាប់បំពេញពីមុនមកអញ្ចឹងណាតែនេះជា account ដែលខ្ញុំលេងប្រើហើយប៉ុន្តែគាត់យកមកទីហោប្រាប់បងប្អូនទេនេះជាព័ត៌មានតាក់ដែលយើងបានបំពេញពីមុនមកបន្ទាប់មកយើងចុច manage delivery preference នេះចុចលើវាមកចុចហើយយើងនឹងឃើញព័ត៌មានជាច្រើននៅក្នុងនេះអញ្ចឹងយើងអានទៅនេះសំខាន់ណាស់នេះកន្លែងនេះយើងអានវាទៅណាអានទាញវាអញ្ចឹងបើខ្ជិលអានក៏ទាញវាចុះឡើងអញ្ចឹងឲ្យ Google យល់ថាយើងបានអានដែរអញ្ចឹងណាឲ្យ Google យល់ថាយើងបានអានដែរអញ្ចឹងណាហើយបន្ទាប់មកបងប្អូនចុចនេះ thích កន្លែងនេះមួយមកនេះ I accept the paperless delivery agreement បន្ទាប់មកយើងចុច update មកនេះ update កន្លែងនេះមកផាច់មកបាទចប់ហើយអត់មានអីទេយើងធ្វើតែប៉ុណ្្នឹងទៅគឺរួចរាល់នេះ you can now manage your document delivery preference and other information មានថាយើងបានបំពេញរួចរាល់ហើយយើងអត់មានធ្វើអីទៀតទេបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នានេះគឺជារបៀប update ថ្មីដែលយើងត្រូវធ្វើបាទអរគុណច្រើន